សនឹងនិស្សិតជាច្រើនដែលបានទទួលអាហារូបករណ៍រដ្ឋហើយពួកគេត្រូវមកបន្តការសិក្សានៅទីក្រុងភ្នំពេញភាគច្រើនមិនមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការរកលុយបង់ថ្លៃផ្ទះនោះទេដោយសារពុកម្ដាយរបស់ពួកគេក្រីក្រដូច្នេះពួកគេទាំងនោះភាគច្រើនមានតែមកសូមស្នាក់អាស្រ័យនៅវត្តអារាមជាមួយព្រះសង្ឃប៉ុណ្ណោះមិនខុសគ្នាប៉ុន្មានយុវជនព្រមសង្ហាកើតក្នុងត្រកូលកសិករមកពីខេត្តស្វាយរៀងក៏កំពុងស្នាក់នៅក្នុងវត្តឋានដើម្បីបន្តការសិក្សាថ្នាក់បរិញ្ញាបត្រផងដែរយុវជនអាយុ21ឆ្នាំរូបនេះបានដឹងថាវត្តអារាមផ្ដល់ទីជ្រកកោននិងឱកាសដល់គេដើម្បីបន្តការសិក្សាថ្នាក់ឧត្តមសិក្សាយុវជនរូបនេះលើកឡើងបន្តថាអ្វីត្បិតតែគេបានទទួលអាហារូបករណ៍សិក្សាដោយមិនបង់ថ្លៃក៏ដោយតែបើគ្មានវត្តអារាមសម្រាប់ទីស្នាក់នៅនោះទេគេមិនអាចបន្តការសិក្សាចប់ចុងចប់ដើមនោះឡើយដោយសារតែម្ដាយឪពុកគ្មានលុយគ្រប់គ្រាន់សម្រាប់ឲ្យគេព្យួរផ្ទះស្នាក់នៅក្នុងគ្រួសារខ្ញុំមានបងប្អូនចំនួន3នាក់គឺប្រុសទាំង3មកខ្ញុំកូនទី2ហើយក្នុងចំណោមគ្រួសាររបស់ខ្ញុំមានខ្ញុំមួយដែលបានរៀនខ្ពស់ជាងគេខ្ញុំបានបញ្ចប់នៅថ្នាក់វិទ្យាល័យនៅឆ្នាំ2011ខ្ញុំក៏បានបន្តមកសិក្សានៅភ្នំពេញទៀតដោយសារការខ្វះខាតនិងគ្មានសាច់ញាតិនៅភ្នំពេញនឹងគេដោយជីវភាពគ្រួសារទីទួក៏ហើយគ្មាននឹងលុយទៅជួលផ្ទះអីដើម្បីស្នាក់អាស្រ័យឬមានលុយកាក់អីដើម្បីបន្តរៀនសូត្រទៅមុខទៀតនោះខ្ញុំក៏បានមកសុំព្រះសង្ឃដែលគង់នៅវត្តឋាននេះដើម្បីសុំកន្លែងស្នាក់នៅដើម្បីរកការងារនិងមានលុយមានកាក់សន្សំដើម្បីរៀនបន្តទៅថ្ងៃក្រោយទៀតដោយនោះបានការសន្តោសប្រណីពីព្រះសង្ឃដូចជាជីដែលនៅក្នុងវត្តជាពិសេសព្រះចៅអធិការដែលលោកបានសន្តោសប្រណីផ្ដល់ជាកន្លែងស្នាក់នៅដល់រូបខ្ញុំបាទដោយមានការចូលរួមពីខាងសមាគមសិស្សនិស្សិតបញ្ញវន្តក្នុងវត្តបាទដែលគាត់តែងតែជួយដោយមានការយកចិត្តទុកដាក់ពីថ្នាក់រាជរដ្ឋាភិបាលដែលគាត់តែងតែជួយនឹងរំលែកទុក្ខលំបាករបស់សិស្សនិស្សិតដែលមកស្នាក់នៅក្នុងវត្តអារាមនេះបាទជាក់ស្ដែងដោយរូបខ្ញុំបាទមកស្នាក់នៅទីនេះគឺមិនទាន់បានរៀនសូត្រអីទេគឺខ្ញុំបានខកនៅមួយឆ្នាំដោយការខ្ញុំខ្វះជីវភាពខ្ញុំគ្រួសារខ្ញុំមិនអាចផ្ដល់ឲ្យខ្ញុំរៀនអាហារូបករណ៍របស់ខ្ញុំនេះគឺរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកតេបណ្ឌិតដែលគាត់បានផ្ដល់នៅអាហារូបករណ៍ដល់គ្រប់ខ្ញុំបាទហ្នឹងរយៈពេល4ឆ្នាំពេញនៅសាកលវិទ្យាល័យភូមិន្ទកសិកម្មចំការដូងការស្នាក់នៅវត្តអារាមបានផ្ដល់ឲ្យគេទទួលបាននូវចំណេះដឹងផ្សេងទៀតទាក់ទងទៅនឹងក្រមសីលធម៌និងការអប់រំចិត្តតាមបែបទ្រឹស្ដីព្រះពុទ្ធសាសនាជាដើមភាគតិចទេដែលនិស្សិតគាត់រៀនចប់ដោយការងារគាត់មានវ័យចំណាស់ជាងគេលោកអឹមពៅជាប្រធាននិស្សិតប្រចាំវត្តមហាមន្ត្រីដែលបានស្នាក់នៅវត្តនេះជាច្រើនឆ្នាំមកហើយនៅក្នុងការបន្តថ្នាក់ឧត្តមសិក្សាបានលើកឡើងថាក្នុងមួយឆ្នាំមាននិស្សិតមិនតិចជាង60នាក់ទេបានមកសុំវត្តនេះដើម្បីស្នាក់នៅហើយបើតាមលោកក៏មិនមែនមានតែវត្តមហាមន្ត្រីមួយដែរដែលបានបើកទ្វារទទួលនិស្សិតស្នាក់នៅឲ្យរៀនសូត្របន្តវត្តផ្សេងទៀតនៅក្នុងទីក្រុងដូចជាវត្តលង្កាវត្តបទុមវតីវត្តឧណាឡោមវត្តកោះក៏ជាជំរកទី2ដែលកូនអ្នកក្រមកពីទីជនបទនឹកនាដល់មូលហេតុដែលខ្ញុំបានមកស្នាក់នៅក្នុងវត្តនេះដោយសាររូបខ្ញុំបាទជាកូនកសិកររស់នៅក្នុងស្រុកប្រធាខេត្តកំពង់ចាមហើយក្រោយពីជាប់បាក់ឌុបមកបានខ្ញុំសម្រេចចិត្តមកនៅនេះដោយសារខ្ញុំពុំមានលទ្ធភាពជួលផ្ទះឬក៏ពុំមានមិនមានបងប្អូនណានៅទីក្រុងភ្នំពេញអញ្ចឹងបានខ្ញុំសម្រេចចិត្តថាមកស្នាក់នៅវត្តមហាមន្ត្រីនៅក្រុងភ្នំពេញនេះដើម្បីបន្តការសិក្សារបស់ខ្ញុំដោយសារខ្ញុំមិនមានលទ្ធភាពដើម្បីមានប្រាក់ចូលរៀននៅជំនាញវិទ្យាសាស្ត្រពេទ្យឬក៏មុខវិជ្ជាផ្សេងទៀតក្នុងនាមខ្ញុំជាប្រធាននិស្សិតមួយរូបដែលគ្រប់គ្រងសិស្សនិស្សិតនៅក្នុងវត្តមហាមន្ត្រីនេះខ្ញុំមានភារកិច្ចទី1ខ្ញុំត្រូវមើលហើយនឹងគ្រប់គ្រងសិស្សនិស្សិតទាំងអស់ដែលមកស្នាក់នៅក្នុងវត្តមហាមន្ត្រីនេះព្រោះថានិស្សិតភាគច្រើនដែលមកស្នាក់នៅដើម្បីរៀនបន្តនៅក្នុងទីអារាមនេះគឺភាគច្រើនស្ទើរតែ96%ហើយដែលមកពីជនបទ
ក្រីក្រណាមកពីបណ្ដាខេត្តនានាដែលគាត់មិនមានលទ្ធភាពជួលផ្ទះដើម្បីស្នាក់នៅបន្តការសិក្សាររយៈពេល4ឆ្នាំឬក៏8ឆ្នាំណាឬក៏បន្តទៅទៀតខ្ញុំត្រូវរៀបចំស្ថិតិនិស្សិតស្នាក់នៅហ្នឹងតែគាត់មកពីណាម្ដាយឪពុកឈ្មោះអាណាព្យាបាលហើយយើងត្រូវថាដឹងឲ្យច្បាស់លាស់នៅសិស្សនិស្សិតដែលយើងមកស្នាក់នៅទីនេះដើម្បីជៀសវាងកុំឲ្យមានភាពមិនច្បាស់លាស់ដូចជាវាមានភាពអនាធិបតេយ្យដូចជាប៉ះពាល់ដល់ការសិក្សានិស្សិតផ្សេងទៀត